បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាវិលជួបគ្នាជាថ្មីមកកាន់ថ្នាក់សិក្សាគណិតវិទ្យាកម្រិតបឋមសិក្សាថ្ងៃនេះដែរលោកគ្រូលើកយកមេរៀនថ្នាក់ទី6គឺការដកប្រភាគនិងប្រភាគហើយការដកប្រភាគនេះលោកគ្រូលើកយកលំហាត់គំរូចំនួន3យកមកធ្វើការបង្ហាញជូនអញ្ចឹងកុំឲ្យខាតពេលយើងទៅធ្វើការគណនាទាំងអស់គ្នាមុននឹងយើងចាប់ផ្ដើមគណនាការដកប្រភាគនិងប្រភាគយើងត្រូវដឹងពីបញ្ញត្តិបាទរបស់គេសិនអញ្ចឹង ដើម្បីដកប្រភាគនិងប្រភាគបានជំហានទី1គឺយើងត្រូវតម្រូវភាគបែងរួមនៃប្រភាគហ្នឹងឲ្យដូចគ្នាជាមុនសិនបន្ទាប់មកទៀតបាទគឺយើងយកភាគយកដកភាគយកភាគបែងរក្សាទុកនៅដដែលអញ្ចឹងយើងក្រឡេកមើលទៅឃើញថាភាគបែងនៃប្រភាគទី1និងភាគបែងនៃប្រភាគទី2នេះគឺខុសគ្នា1 4 1 6អញ្ចឹងជំហានដំបូងគឺយើងត្រូវតម្រូវភាគបែងរួមអញ្ចឹងរាល់ដងការតម្រូវភាគបែងរួមគឺលោកគ្រូអត់បង្ហាញអំពីការរកភាគបែងរួមទេគឺលោកគ្រូដាក់គុណយកតែម្ដងប៉ុន្តែវីដេអូនេះលោកគ្រូនឹងបង្ហាញដោយសារតែមានពុកម៉ែបងប្អូនខ្លះគាត់តាមអត់ទាន់អញ្ចឹងភាគបែងរួមណានៃ4និង6អញ្ចឹងលោកគ្រូរកតាមពហុគុណនៃមួយចំនួនណារកភាគបែងរួមតាមពហុគុណនៃមួយចំនួនមានន័យថាយើងយកភាគបែង4និងភាគបែង6បាទទៅធ្វើពហុគុណទៅគឺសូត្រមេលេខណាអញ្ចឹងលោកគ្រូសុំសរសេរកាត់ចុះណាសរសេរកាត់បាទលោកគ្រូយកមេ4នេះមកសូត្រមេលេខមកបាទសេខាងក្រោមនេះចុះ4ម្ដង4បាទ4ម្ដង4 4 2ដង8បាទ4 3ដង12បាទ4 4ដង16 4 5ដង20ចឹងទៅបាទ4 6ដង24 4 7ដង28ចឹងទៅបាទយើងសូត្រចោលមួយខ្សែចឹងទៅបន្តមកទៀតយើងសូត្រមេ6ម្ដងនេះភាគបែង6យើងសូត្រមេ6ម្ដងទៅ6ម្ដង6ចឹងទៅ6 2ដង12 6 3ដង18 6 4ដង24បាទអញ្ចឹងទៅបាទ6 5ដង30 6 6ដង30បាទ36 6 7ដង42អញ្ចឹងទៅបាទ OK អញ្ចឹងឧទាហរណ៍ថាសូត្រប៉ុណ្ណឹងចុះអញ្ចឹងនៅពេលដែលយើងបាទសូត្រមេលេខអញ្ចឹងហើយឬក៏យើងធ្វើពហុគុណអញ្ចឹងហើយយើងចាប់ផ្ដើមរកតួលេខដែលដូចគ្នាអញ្ចឹងតួលេខដែលដូចគ្នាបាទយើងក្រឡេកមើលទៅគឺឃើញថាបាទឥឡូវគ្រូគូពណ៌ក្រហមចុះបាទយើងឃើញថាមានលេខ12មួយបាទនេះលេខ12នេះដែលដូចគ្នាហើយនឹងលេខ24បាទលេខ24អញ្ចឹងការរកភាគបែងរួមហ្នឹងគឺយើងត្រូវយកភាគបែងរួមហ្នឹងគឺរួមតូចណាដើម្បីយើងងាយស្រួលក្នុងការគណនាអញ្ចឹងរវាងភាគបែងរួមនេះរវាងពហុគុណរួម12និង24ហ្នឹងគឺយើងយក12ទៅណាតាមពិតបើយើងសូត្រមានលេខទៅមុខទៀតគឺបាទឃើញមានកន្លែងរួមរហូតណាទៅមុខទៀត4 10 20រាប់រយរាប់ពាន់អញ្ចឹងទៅឲ្យតែយើងសូត្របន្តទៅរហូតណាប៉ុន្តែអ្វីដែលយើងចង់បាននោះគឺភាគបែងរួមតូចភាគបែងរួមតូចគឺសំដៅទៅលើពហុគុណរួមដែលមានតម្លៃតូចជាងគេឬក៏ពហុគុណរួមមុនគេបំផុតនៅពេលដែលយើងសូត្រមានលេខទៅគឺឃើញជួបលេខដែលដូចគ្នាហ្នឹងគឺមុនគេបំផុតណាអញ្ចឹងលោកគ្រូសម្រាប់ថាយកលេខ12នេះបាទយកលេខ12នេះអញ្ចឹងបើពហុគុណរួមយើងរកឃើញលេខ12អញ្ចឹងភាគបែង4នេះយើងត្រូវគុណឲ្យស្មើ12ភាគបែង6ក៏ត្រូវគុណឲ្យស្មើ12ដែរណាអញ្ចឹងឥឡូវយើងចាប់ផ្ដើមប្របែក OK ឥឡូវលោកគ្រូគូសញ្ញារបាសិនបាទដកសញ្ញារបាទៀត OK បន្ទាប់មកលោកគ្រូសរសេរភាគទី1 9ភាគ4 9ភាគ4អញ្ចឹងភាគបែង4គឺយើងត្រូវគុណនឹងប្រមាណឲ្យស្មើនឹង12ព្រោះយើងយកភាគបែងរួមនេះគឺយក12អត់យក24ទេយើងចង់យក24ក៏បានដែរតែលោកគ្រូចង់យកអាលេខតូចជាងគេបំផុតណាអញ្ចឹងយើងយក12អញ្ចឹង4គុណប្រមាណឲ្យបានចេញ12គឺ4គុណនឹង3បាទ4គុណ3អញ្ចឹងភាគយកត្រូវគុណតាមភាគបែងដែរគឺយើងគុណនឹង3ដែរចំណែកអឺប្រភេទទី2 7ភាគ6បាទ7ភាគ6អញ្ចឹង6ត្រូវគុណនឹង2ដើម្បីឲ្យបានស្មើ12ចំណែកភាគយកគឺយើងត្រូវគុណនឹង2ដែរបន្តមកទៀតយើងចាប់ផ្ដើមគណនាទៅបាទ OK អញ្ចឹងប្រភេទទី1យើងគុណទៅភាគយក9 3ដង27ភាគបែង4 3ដង12បាទប្រភេទទី2ភាគយក7 2ដង14ភាគបែង6 2ដង12 OK មកដល់កន្លែងនេះគឺយើងបានភាគបែងដូចគ្នាហើយបាទយើងបានភាគបែងដូចគ្នាអញ្ចឹងយើងយកភាគយកដកភាគយកមកភាគបែងរក្សាទុកនៅដដែលអញ្ចឹង27យើងដក14ទៅនៅសល់13បាទសល់13ភាគបែងយើងគឺ10 12បាទ ហ្នឹងប៉ុណ្ណឹងណា OK បន្តមកទៀតគឺចូលដល់លំហាត់ខបាទលំហាត់ខ7ភាគ8ដល់4ភាគ6 OK អញ្ចឹងឥឡូវយើងរកភាគបែងរួមសិន8និង6អញ្ចឹងលោកគ្រូធ្វើការសុទ្ធមេលេខយកហ្មងណាដើម្បីឲ្យរៀងលឿនបន្តិចអញ្ចឹង8ដង8 8 2ដង16 8 3ដង24 8 4ដង32 8 5ដង40 8 6ដង48 8 7ដង56 OK ប៉ុណ្ណឹងសិនបន្តមកទៀត6 6ម្ដង6 6 2ដង12 6 3ដង18 6 4ដង24 6 5ដង30ចឹងទៅ6 6ដង36 6 7ដងបាទ42លោកគ្រូសូត្រប៉ុណ្ណឹងសិនសំខាន់យើងមើលសិនមានលេខដូចគ្នានៅ OK ឥឡូវនៅពេលដែលយើងសូត្រចឹងទៅយើងឃើញហើយថាបាទលេខដែលដូចគ្នាគឺលេខ24បាទឃើញមានដូចគ្នាមួយហើយគឺលេខ24អញ្ចឹងយើងយក24នឹងតែម្ដង OK ប៉ុន្តែនៅពេលដែលយើងសូត្រទៅមុខទៀតគឺឃើញហើយឃើញលេខដូចគ្នាគឺលេខ48នេះត្រង់កន្លែងនេះ6 7ដង42 6 8ដងគឺ48នៅពេលដែលយើងសូត្រទៀតគឺលេខ48ហ្នឹងគឺវាដូចគ្នាទៀតប៉ុន្តែយើងអត់ចង់បានអាលេខធំហ្នឹងទេគឺយើងចង់បានបាទលេខរួមគ្នាអាតូចជាងគេណា OK អញ្ចឹងឥឡូវយើងសម្រេចយកលេខ24បន្តមកទៀតយើងចាប់ផ្ដើមបាទគុណភាគបែងរបស់យើងធ្វើម៉េចឲ្យស្មើនឹង24ហ្នឹងណាឥឡូវភាគបែងនៃប្រភាគទី1និងភាគបែងនៃប្រភាគទី2យើងចាប់ផ្ដើមគុណទៅឥឡូវប្រភាគទី1 7ភាគ8បាទ7ភាគ8អញ្ចឹង8ត្រូវគុណនឹង3ដើម្បីឲ្យស្មើ24 8ត្រូវគុណនឹង3អញ្ចឹងភាគយកយើងគុណនឹង3ដែរបន្តមកទៀតប្រភាគទី2 4ភាគ6បាទអញ្ចឹងភាគបែង6គឺយើងត្រូវគុណនឹង4ដើម្បីឲ្យស្មើ24អញ្ចឹងភាគយកយើងត្រូវគុណនឹង4ដែរភាគយកគឺគុណតាមភាគបែងណាភាគបែងគុណប្រមាណភាគយកគុណប៉ុណ្ណឹងបន្តមកទៀតយើងចាប់ផ្ដើមគណនាទៅប្រភេទទី1 7គុណ3បាទភាគយក7 3ដង21ភាគបែង8ដង24ដកប្រភេទទី2មក4 4ដង16ភាគបែង24 16ភាគ24 OK បន្តមកទៀតយើងបានភាគបែងដូចគ្នាហើយ24យើងចាប់ដើមយកភាគយកដកភាគយកមក21ដក16បាទ21ដក16សល់5បាទសល់5ភាគ24ណា OK សល់5ភាគ24ឥឡូវលោកគ្រូនៅសល់លំហាត់គោមួយទៀតណាដោយសារនាទីរបស់យើងរៀងវែងដែរអញ្ចឹងលោកគ្រូសូមបញ្ចប់បាទវីដេអូការដោះស្រាយលំហាត់វិធីដកចំនួនចម្រុះនិងវិធីដកប្រភាគនិងវិធីដកប្រភាគត្រឹមប៉ុណ្ណឹងចុះទុកលំហាត់គោនេះមួយបាទសម្រាប់ឲ្យពុកម៉ែបងប្អូនក៏ដូចជាបងប្អូនសិស្សានុសិស្សធ្វើការគណនាទាំងអស់គ្នាហើយកុំភ្លេច comment ចម្លើយនៅខាងក្រោមវីដេអូនេះផងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់។